យកកត្រៃប៉ិនទៅណាមកអានេះគេត្រូវការប្រើប្រាស់កត្រៃបានឡើយយើងអត់កត្រៃអានេះកត្រៃភាសាអត់កត្រៃអានេះគឺកត្រៃសំណត់អញ្ចឹងណាតោះឥឡូវគេចាត់ឲ្យចាត់ថាច់តោះពូមកបាទអេកុំអើកុំមើលមកសិនមកបូមយ៉ែបូមកឲ្យវាធ្លាក់ទឹកបូមអញ្ចឹងណាបូមមើលវា បូមតិចតិចបឺតទៅតិចទៅចូលទៅទូថាបឺតតាម តកាន់ដៃខ្លួនឯងទៅកុំបាច់ឲ្យខ្ញុំជួយកាន់កាន់មកវាធ្វើខ្លួនឯងហ្នឹងណាណានេះយកនេះបាញ់អេចាទៅមួយយកដៃខ្ញុំយកតោះ គឺកុំភ័យមើល តោះអូខេហើយដកវាចេញមកដកចេញមកសាច់ទេណាបាយមើលមើលមកសពសាច់មកដល់បងនេះអត់ចេះហើយនេះអត់ចេះអត់ ជាប់មួយនេះពេញទៅជួយនេះ បាក់សាំងអត់អាចត្រជាក់ពេកទេគឺយើងមើលវាថាវាអាចនិយាយត្រជាក់កាលណាត្រជាក់ដកពីទូបាញ់ភ្លាមយកត្រជាក់មន់ភ្លាម100%គឺងាប់ហើយអាហ្នឹងណាកាលហ្នឹងគឺងាប់ឲ្យចាំចំណុចកន្លែងហ្នឹងបាញ់ទៅតាមប្រាចឹងបាញ់ចាំពេលដកពីទូដោយសារទាំងអស់នេះវាសិតតែខ្លះសេអញ្ចឹង ហើយប្រដាប់ប្រដាប់គេដាក់ហ្នឹងគឺគេដាក់ចេះប៉ុន្តែបើមានកូនចានអីក៏បានដែរ បាញ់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 ចាំដល់យកចោល ហ្នឹងហ្នឹង បាញ់ចូលអូខេបាន បើសិនជាមុនច្រើនយើងអាចដាក់ជុល អានេះគឺជុលនេះសម្រាប់ជុលស្លាកតបងយកបងមក ហើយពេលចាក់ជ្រលក់ថ្នាំគេតាមតាមមកលោះ បាទកុំមកលោះវា កុំលោះវា បងបរិញ្ញាគាត់ដល់ចាក់កូនមកកូនមកនេះតាមមើលនេះអានោះ តាមដៃឆ្វេងអញ្ចឹងយើងយើងដៃយើងកាន់ចឹងមកហើយដល់ពេលអាចស្លាប់ចុងមេដៃនេះគឺកាន់ចុងស្លាប់អញ្ចឹង បាទ ស្លាប់កាន់ចឹងមកថាថាគឺមិនឲ្យអាយើងដៃយើងមួយមួយមករៀនដៃយើងឃើញឃើញសរសៃឈាមវាតាមសរសៃឈាមវាហ្នឹង ចាប់ប្រឡោះហ្នឹង មកចាប់ខ្លួនឯងវាដឹងដឹងហើយប៉ុន្តែ ឆ្លោះចឹងបានទេធ្វើម៉េចចាក់ខាងនេះ បានចាក់នេះបានបានតលុកចេញអានេះឃើញនេះ មកចាំសរសៃឈាមវាមកឲ្យចូលក្នុងសរសៃឈាមវាចាក់ខាងនេះក៏បាន មកមួនចាក់កើតមែន តោះ ចេញវាបាន អូខេបូមបាញ់បាញ់មកនេះតិចមកបូមទៀតទៅ ចង់ធ្វើទៀត អត់ទេសារយើងប្រើជួលធំអានេះនៅក្រោយទិញគេអាជួលវាធំបន្តិចមកចាំបូមវាបានចូលក៏បានដែរ